សួស្តីបងប្អូនតោះតរប់កំពឹសទាំងអស់គ្នាឥឡូវនេះគឺកំពឹសនៅក្នុងដៃបងណាអញ្ចឹងយើងតរប់ទាំងអស់គ្នា 1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 ឥឡូវនាំគ្នារាប់ទាំងអស់គ្នាណាបងប្អូនអូខេបាយបាយអរគុណ